អញ្ចឹងសួរថាតើយើងជាគ្រូចាហ្នឹងហើយតើយើងដឹងធ្វើម៉េចដឹងថាសិស្សយើងគាត់ស្ថិតនៅក្នុងការបំពន់ក្នុងមុខងារ PTOM រៀនយឺតហ្នឹងគឺនៅកម្រិត1កម្រិត2និងកម្រិត3ហ្នឹងហើយអញ្ចឹងសួរថាយើងត្រូវធ្វើម៉េចដឹងអញ្ចឹងតាក់ទងជាមួយនឹងយើងដឹងកម្រិតគាត់ចាគឺត្រូវដំបូងបង្អស់ធម្មតាយើងដឹងពីលទ្ធផលថាគាត់នៅចំណុចណាមួយលុះត្រាតែឆ្លងកាត់ការធ្វើតេស្តការប្រឡងហ្នឹងហើយអញ្ចឹងនៅក្នុងកម្មវិធីថ្នាក់ធម្ម PLP ហ្នឹងចាពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូអាចចូលទៅក្នុងថ្នាក់ហ្នឹងចាបន្ទាប់មកយើងជ្រើសពាក្យថាប្រឡងកន្លែងប្រឡងសិនចាអញ្ចឹងកាលណាចូលទៅកន្លែងប្រឡងចូលឆាត់ពឹបចានឹងមានចាកន្លែងមួយគឺអឺមុខងារមួយចាគឺ PTOM អញ្ចឹងយើងចុចចំហ្នឹងអាហ្នឹងដើម្បីយើងប្រឡងដឹងសមត្ថភាពអញ្ចឹងណាយើងចុចចំហ្នឹងគឺប្រកាសជាមានចាតេស្តសមត្ថភាពសិស្សពាក្យថាតេស្តសមត្ថភាពសិស្សដើមគ្រាចុងគ្រាមានន័យថាម៉េចគឺយើងតេស្តទៅដើម្បីឲ្យដឹងថាយើងនៅកម្រិតមួយណាចាបើយើងកម្រិតមួយយើងទៅរៀនកម្រិតមួយចាឲ្យចេះកម្រិតមួយសិនចាប្រឡងឲ្យជាប់កម្រិតមួយសិនបាននិយាយបានបាត់សិនបានយើងទៅកម្រិត2ចាបើយើងនៅកម្រិតបើបើយើងប្រឡងទៅដឹងលទ្ធផលថាយើងនៅកម្រិត2ចាអញ្ចឹងយើងទៅរៀនកម្រិត2ចាមានន័យថាម៉េចប្រឡងតេស្តសមត្ថភាពហ្នឹងគឺឲ្យយើងដឹងថាយើងនៅចំណុចមួយណាចាកូនសិស្សហ្នឹងគាត់នៅចំណុចមួយណាហើយគាត់ត្រូវទៅបំពន់នៅកម្រិតមួយណាចាព្រោះ3ទាំងអស់មាន3កម្រិតទាំងខ្មែរទាំងគណិតហ្នឹងហើយអញ្ចឹងបន្ទាប់ពីគាត់ចូលទៅកន្លែងប្រឡងហើយគាត់ធ្វើតេស្តចាសមត្ថភាពតេស្តដើមគ្រាចុងគ្រាហ្នឹងគាត់តេស្តទៅណាពេលដែលគាត់ធ្វើតេស្តហ្នឹងហើយចាលទ្ធផលឲ្យតែគាត់ធ្វើហើយលទ្ធផលនឹងចេញមកហើយឧទាហរណ៍ចាមានន័យថាបន្ទុកគាត់បានតិចជាង50%មានន័យថាគាត់គឺជាសិស្សរៀនយឺតចាដែលត្រូវបំពន់នៅក្នុងកម្រិតមួយបើគាត់ធ្វើតេស្តភាសាខ្មែរហើយបើគាត់ធ្វើតេស្តគណិតវិទ្យាបន្ទុកគាត់បានតិចជាង50%គឺគាត់ត្រូវទៅបំពន់គណិតវិទ្យាចានៅកម្រិតមួយចាមានន័យអញ្ចឹងពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូចាហើយប្រសិនបើគាត់តេស្តកន្លែងសមត្ថភាពសិស្សណាចាកន្លែងដើមគ្រាចុងគ្រាហ្នឹងគាត់តេស្តទៅបន្ទុកគាត់ចាបានចាប់ពី50%ឡើងរហូតដល់64%មានន័យថាគាត់ស្ថិតនៅក្នុងការបំពន់សិស្សរៀនយឺតមុខក្នុងមុខងារ PTOM ហ្នឹងគឺកម្រិត2ចាបើភាសាខ្មែរគាត់តែភាសាខ្មែរឃើញប៉ុណ្ណឹងគឺគាត់ចូលទៅរៀននៅក្នុងកម្រិត2បើគាត់តេស្តគណិតវិទ្យាបន្ទុកគាត់បានចាប់ពី50%ឡើងរហូតដល់64%ហ្នឹងគឺចាគាត់ត្រូវបំពន់គណិតវិទ្យាកម្រិត2ចឹងទៅណាហើយប្រសិនបើគាត់ធ្វើតេស្តទៅចាបន្ទុកគាត់ចាបានចាប់ពី65%រហូតដល់79%អញ្ចឹងមានន័យថាគាត់ត្រូវទៅបំពន់នៅកម្រិត3ខ្មែរក៏អញ្ចឹងគណិតក៏អញ្ចឹងដែរចាអញ្ចឹងតនេះចាពុកម៉ែបងប្អូនលោកគ្រូអ្នកគ្រូចាហ្នឹងហើយអញ្ចឹងទាំងអស់នេះកាកាលណាតែគាត់ធ្វើតេស្តសមត្ថភាពចេញចំនួនភាគរយបន្ទុករបស់គាត់ហ្នឹងគឺយើងដឹងថាគាត់ត្រូវតែបំពន់នៅកម្រិតណាមួយ។